ជំរាបសួរបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់វីដេអូខ្ញុំវីដេអូនេះខ្ញុំសូមបង្ហាញពីរបៀបដោះប្លុកនៅក្នុង Messenger 2025 2026នេះគឺវា update ថ្មីវាអត់ដូចកាលពីមុនទេអញ្ចឹងយើងគួរតែចុចចូលរបៀបថ្មីបើសិនជាបងប្អូនមើលឃើញវីដេអូចាស់ចាស់វាអត់ដូចគ្នានៅក្នុងពេលនេះទេព្រោះត្រូវ update បាទបងប្អូនធ្វើតាមខ្ញុំមកចូលទៅក្នុង Messenger បន្តមកទៀតបងប្អូនចុចយកកន្លែងពាក្យថា menu បន្តមកទៀតបងប្អូនរើសរកពាក្យថា setting ខាងលើនេះរូបកូនសោហ្នឹងបន្តមកទៀតបងប្អូន scroll មកខាងក្រោមបងប្អូនឃើញនេះរូបផ្ទះនេះរូបផ្ទះឲ្យមានកូនសោរូបកន្លែងចាក់សោហ្នឹងពាក្យថា privacy នេះចុចចូលមកហើយបងប្អូន scroll ខាងក្រោមនេះឃើញពាក្យថា block account ចុចចូលមកនេះបងប្អូនគឺជា account ដែលយើងបាន block ហើយបើសិនជាបងប្អូនចង់ដោះ account ណាមួយបងប្អូនចុចទៅលើ account ហ្នឹងទៅខ្ញុំសូមឧទាហរណ៍ account នេះមួយចាស់បាទ account នេះចាស់គឺវា load បែបនេះបងប្អូនឃើញពាក្យថា unblock គ្រាន់តែចុចពី unblock ហ្នឹងគឺដោះរួចរាល់ប៉ុន្តែប៉ុន្តែខ្ញុំអត់សុំអត់ចុចដោះទេព្រោះខ្ញុំខ្ជិល block វិញតែនេះ chat មកញ៉ៃញ៉ៃទៀតហើយអញ្ចឹងខ្ញុំអត់ដោះ block ទេបងប្អូនគ្រាន់តែចុចពណ៌ខៀវហ្នឹងគឺគឺដោះបានហើយហើយបងប្អូន check add friend ម្ដងទៀតទៅគឺបានរួចរាល់លេងមួយគ្នាវិញបានហើយបាទអរគុណបងប្អូនជំរាបលាជួបគ្នាវីដេអូក្រោយ bye.